ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើបាយដំណើបចំហុយរសជាតិរបស់បាយនេះគឺដូចគ្នាទៅនឹងក្រឡានយើងអញ្ចឹងគ្រាន់តែក្រឡានយើងបានយកវាទៅដាក់នៅក្នុងបំពង់ឫស្សីហើយយកវាទៅដុតដូច្នេះក្នុងករណីដែលយើងរកបំពង់ឫស្សីអត់បានទេគឺយើងអាចធ្វើក្បួននេះបានចាមុននឹងយើងចាប់ផ្ដើមសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតចាឥឡូវនេះគឺយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នានេះគឺជាអង្ករដំណើបដែលខ្ញុំបានដាក់ត្រាំទឹករយៈពេល1យប់រួចមកហើយមុននឹងយើងអាចយកអង្ករនេះទៅចម្អិនបានគឺយើងត្រូវលាងទឹកវាចេញប្រហែលជា2ទៅ3ទឹកសិនបន្ទាប់ពីលាងទឹកចេញស្អាតហើយគឺបងប្អូនត្រូវច្រោះទឹកនឹងចេញឲ្យអស់ឥឡូវនេះគ្រឿងផ្សំផុនយើងគឺបានត្រៀមរួចរាល់ហើយអង្ករដំណើបថ្លឹងនៅពេលដែលយើងអត់ទាន់ដាក់ត្រាំទឹកនឹងចំនួន500ក្រាមស្លឹកតើយ2សន្លឹកសាច់ដូងកោសរួចខ្ទិះដូង300មីលីលីត្រសណ្តែកគុយសឬក៏សណ្តែកអង្គុយនឹងចំនួន100ក្រាមស្ករស80ក្រាមនិងអំបិល1ស្លាបព្រាកាហ្វេមុននឹងយើងយកសណ្តែកនេះទៅដាក់ស្ងោរគឺយើងត្រូវលាងទឹកវាចេញឲ្យស្អាតសិនយើងត្រូវយកសណ្តែកនោះដាក់ចូលទៅក្នុងឆ្នាំងរួចហើយចាក់ទឹកនោះគឺយើងត្រូវចាក់ឲ្យលើសពីសណ្តែកនឹងប្រហែល2ថ្នាំងដៃយើងត្រូវដាក់ស្ងោរសណ្តែកនោះរហូតដល់វាឡើងផុយក៏ប៉ុន្តែមិនចាំបាច់ឲ្យវាផុយខ្លាំងពេកទេព្រោះអីយើងត្រូវយកសណ្តែកនោះទៅដាក់ចំហុយជាមួយនឹងអង្ករដំណើបម្ដងទៀតដើម្បីឲ្យដឹងថាសណ្តែកផុនយើងឆ្អិនហើយឬនៅគឺបងប្អូនអាចឆ្កឹះគ្រាប់សណ្តែកនឹង1ឬក៏2គ្រាប់មករួចហើយយកស្លាបព្រាទៅចុចប្រសិនបើវាផុយហើយបានន័យថាវាឆ្អិនហើយបន្ទាប់ពីសណ្តែករបស់យើងឆ្អិនរួចហើយគឺបងប្អូនត្រូវលើកវាចេញមកហើយត្រូវច្រោះទឹកចេញឲ្យអស់ឥឡូវនេះគឺដល់ពេលដែលយើងត្រូវយកគ្រឿងទាំងអស់ហ្នឹងមកច្របល់ចូលគ្នាជាដំបូងហ្នឹងគឺយើងត្រូវយកអង្ករដំណើបហ្នឹងចាក់ចូលទៅក្នុងចានធំមួយបន្ទាប់មកទៀតគឺយើងចាក់គ្រាប់សណ្តែកគុយសដែលយើងបានស្ងោរឆ្អិនរួចហ្នឹងចូលទៅដែរហើយយើងត្រូវច្របល់សណ្តែកជាមួយនឹងអង្ករនោះឲ្យវាចូលគ្នាបន្តិចសិនបន្ទាប់មកទៀតគឺយើងដាក់អំបិល1ស្លាបព្រាកាហ្វេនឹងចូលទៅស្ករសប្រសិនបើបងប្អូនចូលចិត្តផ្អែមអាចបន្ថែមលើសនឹងបានរួចហើយគឺយើងត្រូវច្របល់អំបិលជាមួយនឹងស្ករសសណ្តែកហើយនិងអង្ករនឹងចូលគ្នាឲ្យបានសព្វល្អរួចហើយចាក់សាច់ដូងដែលយើងបានកោសទុករួចនឹងចូលទៅចំពោះសាច់ដូងបងប្អូនអាចប្រើដូងដែលរាងខ្ចីបន្តិចក៏បានឬមួយក៏ប្រើដូងដែលស្ទើរចាស់ក៏បានបន្ទាប់មកទៀតគឺយើងត្រូវចាក់ខ្ទិះដូងចំនួន300មីលីលីត្រនឹងចូលទៅហើយយើងត្រូវច្របល់វាម្ដងទៀតឲ្យវាចូលគ្នាបានសព្វល្អចាឥឡូវនេះគឺដល់ពេលដែលយើងត្រូវយកបាយដំណើបផុនយើងនឹងទៅដាក់ចំហុយហើយអញ្ចឹងបងប្អូនអាចប្រើជាស្បៃដូចខ្ញុំចេះក៏បានឬមួយក៏បងប្អូនអាចប្រើជាស្លឹកចេកទ្រាប់ក៏បាន
ក្នុងការចំហុយបាយដំណើបនេះគឺខ្ញុំបានប្រើស្បៃចំនួន2ជាន់ព្រោះអីនៅក្នុងគ្រឿងផាន់យើងនឹងគឺមានខ្ទិះដូងដែរអញ្ចឹងបើសិនជាយើងដាក់ស្ដាងពេកវាធ្វើឲ្យខ្ទិះដូងផាន់យើងនឹងស្រក់ចុះក្រោមអស់ហើយចុងក្រោយនេះគឺយើងត្រូវដាក់ស្លឹកតើយរបស់យើងដែលបានត្រៀមរួចនឹងចូលទៅចំពោះស្លឹកតើយប្រសិនបើបងប្អូនអត់មានទេមិនចាំបាច់ដាក់ក៏បានដែររួចហើយគឺយើងត្រូវយកជាយស្បៃរបស់យើងនឹងគ្របអង្ករដំណើបនោះឲ្យជិតមុននឹងយើងអាចយកវាទៅដាក់ចំហុយបានយើងត្រូវដាំទឹកមួយឆ្នាំងឲ្យវាឡើងពុះសិនរយៈពេលដែលយើងដាក់បាយដំណើបចំហុយនេះគឺអាចប្រើពេលចន្លោះពី30ទៅ40នាទីទៅវាឆ្អិនហើយបងប្អូនក៏អាចបើកមើលបានដែរចន្លោះពេលហ្នឹងអញ្ចឹងយើងអាចដឹងថាតើបាយយើងឆ្អិនហើយឬនៅប្រសិនបើមើលទៅវាអត់ទាន់ឆ្អិនទេគឺយើងត្រូវយកស្បៃគ្របឲ្យជិតដូចមុនអញ្ចឹងរួចហើយបន្តចំហុយបន្តទៀតចាឥឡូវនេះបាយដំណើបផុនយើងគឺបានឆ្អិនមែនតែនហើយសាច់បាយដំណើបរបស់យើងគឺទន់ល្មមតែម្ដងមិនរឹងពេកហើយក៏មិនជ្រាយពេកដែរមើលទៅគួរឲ្យចង់ញ៉ាំមែនតែនប្រសិនបើបងប្អូនចូលចិត្តផ្អែមនៅពេលដែលយើងញ៉ាំគឺយើងអាចរោយស្ករសបន្ថែមពីលើបានចាវិធីធ្វើបាយដំណើបចំហុយគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះហើយចាំជួបគ្នានៅក្នុងវីដេអូបន្ទាប់ទៀតជម្រាបលា